លិននៅឯណារៀមប្រាថ្នាថានឹងបានស្រងក្លិនស្រងស្រីអាសូក្លិនមិនគួរឃ្លៀតក្លិនឯទៀតណាមិនដូចស្រីក្លិនអើយក្លិនមិនមានពីបីរៀមម្ល័យខ្សែឯណាព្រោះចង់បានប្រាណសូដាជ្រុំមកធ្លាប់ឆ្លក់នឹងពលធ្លាប់ផើគេគ្មានសល់កន្លែងណាក្លិនអើយអើយក្លិនឲ្យបងខ្លោចផ្សាតើថ្ងៃណារៀមនឹងបានស្រងក្លិនម្ដងទីសាក់សោកខ្ចីមកត្រលន់ទុនអើយទុនអើយគ្មានកុក្រៀតតើថ្ងៃណាបានជួបទីរូបអូនឃ្លៀតឃ្លៀតចោលបងគ្មានអាណិតបងសោះទុនអើយទុនណាគ្មានកុក្រៀត